ម្លាយខ្ញីមានភាពល្អប្រសើរឡើងវិញបន្ទាប់ពីធ្លាក់ចុះខ្លាំងកាលពីជាង1ឆ្នាំមុនតាមការឲ្យដឹងពីអ្នកដាំនិងអាជីវករប្រាប់ថាបច្ចុប្បន្នទីផ្សារខ្ញីបានឡើងថ្លៃសឹង 1.4 បន្ទាប់ពីធ្លាក់ចុះកាលពីឆ្នាំ2022 We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកលោកមិច្ចសីហាអគ្គនាយកវិទ្យាស្ថានអន្តរជាតិ IKEA បានប្រាប់ថាមានការបញ្ជាទិញខ្ញីតាមប្រព័ន្ធអនឡាញជាង200គីឡូពីចម្ការរបស់លោកលោកបញ្ជាក់ថាឆ្នាំមុនៗតម្លៃខ្ញី1គីឡូត្រឹមតែ2500រៀលប៉ុណ្ណោះប៉ុន្តែឆ្នាំនេះខ្ញីឡើងថ្លៃដល់10000រៀលដែលជាតម្លៃល្អធ្វើឲ្យជីវភាពពលរដ្ឋអ្នកដាំខ្ញីធូរធារអាជីវករលក់ដូរក្នុងផ្សារបានប្រាប់ថាតម្លៃខ្ញីលក់នៅលើទីផ្សារ12000រៀលក្នុង1គីឡូបើយោងតាមតារាងតម្លៃរបស់ធនាគារអភិវឌ្ឍន៍ជនបទ ARDB បង្ហាញថាមើមខ្ញីមានតម្លៃចន្លោះពី 13,000 ទៅ 14,000 រៀលក្នុង1គីឡូលោកខំហ្វីណង់អ្នកនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទមានប្រសាសន៍នៅថ្ងៃទី7ខែមិថុនា2024ថាឆ្នាំនេះតម្លៃកសិផលមានការកើនឡើងជាងឆ្នាំកន្លងទៅបន្តិចដោយសារតែតម្រូវការបន្លែក្នុងស្រុកឥឡូវមានច្រើនបន្ទាប់ពីមានការជំរុញពីរដ្ឋាភិបាលលោកបញ្ជាក់ថាអ្វីដែលរដ្ឋាភិបាលបារម្ភនោះគឺការបែងចែករវាងបន្លែក្នុងស្រុកនិងបន្លែនាំចូលទៅវិញលោកខំហ្វីណង់បន្ថែមថាផលប៉ះពាល់ផ្សេងទៀតនោះគឺកត្តាអាកាសធាតុបានធ្វើឲ្យទិន្នផលដំណាំធ្លាក់ចុះដូចជាដំណាំមួយចំនួនកន្លងមកមានសណ្ដែកគួរនិងដំណាំមួយចំនួនទៀតលោកខំហ្វីណង់បញ្ជាក់ថាសេដ្ឋកិច្ចទីផ្សារគឺតែងតែដូចនេះឯងបើតម្រូវការកើនឡើងការផ្គត់ផ្គង់ថយចុះប្រកាសជារុញតម្លៃឲ្យកើនឡើងហើយនៅក្នុងឆ្នាំ2023វិស័យកសិកម្មរក្សាបានការរួមចំណែកក្នុងរង្វង់ 22% នៃផលិតផលសរុបក្នុងស្រុកបើទោះបីទទួលរងផលប៉ះពាល់ពីគ្រោះធម្មជាតិការប្រែប្រួលអាកាសធាតុនិងវិបត្តិសកលលោកខឹមហ្វីណង់បញ្ជាក់ថាវិស័យកសិកម្មមានកំណើនតិចតួចណាស់សឹងតែ 1% ប៉ុណ្ណោះពីមួយឆ្នាំទៅមួយឆ្នាំខណៈទំហំផ្ទៃដីដាំដុះគឺនៅដដែល